បាទជំរាបសួរពុកម៉ែបងប្អូនហើយនឹងបងបងតេសួរតេតើនឹងជើងនឹងតលៀងឥឡូវបងប្អូនមកប្រាប់ខ្នាតម្ដងទៀតដោយសារបងបងកំងបងប្អូនអត់មានពេលធ្វើឲ្យឥឡូវបងប្អូនប្រាប់ខ្នាតឲ្យបងបងអាចយកទៅធ្វើខ្លួនឯងបានជំរឿបងប្អូនចាក់ម៉ែត្រឲ្យមើលអានេះបងប្អូនចាក់ខ្សែតតឹងថាសលើគឺ41 41ហើយអានេះបណ្ដោយវា51 51ហើយក្រោយនេះយើងប្រើត្រចៀកឡានសងខាង2ហើយសម្រាប់ជើងកន្លែងក្រោយយើងប្រើដែកតាំងពៅ8 10លីយើងប្រើបាន8 10លីឲ្យខ្ពស់ពេកទើសអាកន្លែងខ្នែងចតុលអញ្ចឹងយើងប្រើតែ8 10លីបានហើយអានេះសម្រាប់យើងទប់ពេលយើងដាក់ចតុលមកយើងតែងយកមកទប់វាកុំឲ្យវាកលាច់ហ្នឹងបងប្អូនអាចធ្វើទូជាងនឹងក៏បានធ្វើប៉ុណ្្នឹងក៏បានដែរយើងធ្វើអាចកិលទៅកិលមកបានហើយសម្រាប់បាតវាយើងដែកនេះយើងប្រើ3លីដែកស្លឹកហើយយើងតាបវេសែដើម្បីឲ្យផ្ដាងដែលយើងរត់មកគឺរត់លើវេសែកុំឲ្យវាសឹកនេះអញ្ចឹងពេលរត់មកវាចូលកលៈនេះវាអាចកលិលមកក្រោយបានទេវាទឹះអាហ្នឹងណាបើយើងទាញអត់មានមកហើយសម្រាប់បាតខំបដោយវាគឺ48ហើយសាច់កឹងវា40 40ហើយសម្រាប់ជើងតំណៅលើកគឺសាច់ពេញ52ហើយកម្ពស់16 16ដល់បដាងគឺ2ទឹកដល់បដាង2ទឹកហើយយើងប្រើបដាង6201ដើម្បីឲ្យវារត់នៅលើវេនេះដាក់នាមនេះហើយសម្រាប់ជើងតំណយើងត្រូវផ្សារទំនប់ខាងមុខនេះមួយទៀតទី1ឲ្យវារឹងមាំអានេះហើយទី2ដល់ពេលដែលយើងលើកមកគឺវាទាល់អត់អាចហួសទៅមុខបានទេលើកមកគឺវាទាល់បែបនេះលើកមកទាល់ញ៉ាច់ចឹងហើយអានេះខ្ញុំប្រើដែក22លី22លីហើយសម្រាប់កម្ពស់ដែកសោកនេះយើងសោកទីបចូលគឺកម្ពស់ដល់លើវាគឺ32ពីក្រោមដល់លើ32ហើយសម្រាប់ដែកនោះគឺយើងប្រើកម្រាស់3លីទី27អានឹងយើងអាចពុតចុងនេះបន្តិចឲ្យគេរោពុនបន្តិចដើម្បីកុំឲ្យវាតម្លាក់ទឹកគៀបដៃនេះយើងសោកយើងអាចដោះបានដកបាននឹងសោកចូលក្នុងនេះហើយបងប្អូនធ្វើអានឹងឲ្យធ្វើឲ្យប្រវែងហ្នឹងបើសិនជាខ្លីជាងហ្នឹងគឺទិសឆ្នុនជាន់ណាចឹងបងប្អូនអាចធ្វើប្រវែងដូចខ្ញុំនេះប្រវែង52ហ្នឹងគឺយើងលើកមកផុតអាឆ្នន់ជាន់ដែលយើងជាន់ដាក់ជាន់ប្រាំងហ្នឹងផុតឆ្នន់ហ្នឹងហ្មងស្អាតអានេះយើងដាក់យ៉ាងមកយើងលើកមកប៉ុណ្ណឹងអានេះខ្ទាស់ចតុលយើងអាចហូតឆ្វេងស្ដាំបានបងប្អូនតកាអាចធ្វើតាមខ្នាតបងប្អូនបានបងប្អូនកំងតែមកកំងច្រើនប៉ុន្តែបងប្អូនអត់មានពេលធ្វើព្រោះអានេះធ្វើរយៈពេលយូរហើយវាបងប្អូនអត់មានពេលសម្រាប់ធ្វើឲ្យបងប្អូនអាចយកខ្នាតនឹងទៅធ្វើបាននេះយើងអាចលើកយ៉ាងធូរនៅស្អីក៏លើកបានដែរហើយបើអូតូដឹងតែអែមយើងខ្ទាស់ចតុលមកតម្លាក់មកអែមអូតូអីត្រឹមស៊ូពីត្រឹមប៊ីតត្រឹមចិនតើអីលើកធូរបាទនេះបងយើងលើកម៉ូតូដាក់គឺបែបហ្នឹងបងនេះខ្ញុំអត់ដាក់តកេទេគោវានឹងដែរបងនេះឃើញខ្ញុំធ្វើជើងចាប់ចឹងមកអានេះបានខ្ញុំឲ្យម៉ែងដាក់ប្រភេទ8 10លីអីវាអត់ទៅអានេះលើកមកគឺវានៅសល់បន្តិចហ្មងតម្លាក់ទៅវិញណាបើបងឯងធ្វើអាដាច់នេះយ៉ាងធំមកទៅអាហ្នឹងអានេះខ្ញុំធ្វើឃ្លៀបនេះយើងអាចដោះចេញដោះចូលបាននេះអាចដោះរុញហ្នឹងដាក់ឃ្នៀបវាអាហ្នឹងបាញ់កែច្នៃមិនក៏បានដែរហ្នឹងដាក់ការដាក់ពីរភ្លោះសងខាងនេះក៏បានតែខ្ញុំដាក់អញ្ចឹងហើយចាំមើលនេះចំណេញម៉ូតូវាប៉ុណ្ណឹងហើយនេះបងខាងនេះខ្ញុំឲ្យដាក់វែងហ្នឹងកុំឲ្យវាទឹះនេះកម្លៀតវាអត់ទឹះជាមួយឈ្នន់ជាន់នេះទេដាក់ទៅ ស្រួលហើយនេះហើយចង់លាក់មិនក៏អត់ដួលដែរនេះលាក់មិនក៏ដួលដែរមើលនេះនឹងល្អធ្ងន់ណាបើថ្លឹងទៅធ្ងន់ដែរ20គីឡូយ៉ាងចូលបាក់20គីឡូទាំងអស់ជើងហ្នឹងនេះមកដែលយើងលើកមកវាតល់នេះមកវាអត់អាចមកមុខបានណាហើយនឹងមកនឹងហើយយើងដោះលៀងមកឆ្ងាញ់ញ៉ៅណាខ្ញុំកើយមើលនេះហ៎ហ៎កើនឹងអានឹងយកចាប់តកែផងចាប់តកែរឹងជ្រឹះតែលៀងមកស្រួលអាចធ្វើតាមនឹងបាន។